កំពស់មួយម៉ែត្រ60ម៉ែត្រចំនួន50គីឡូក្រាមមានសម្ដានដល់ពុំប្រែកត្របៅពុំប្រែកត្របៅស្រុកទៀតចោខេត្តខេមរលោកប្រគួតបានចំនួន30ដងស្ពាក27ចាញ់ម៉ែត្របណ្ដាលយល់គុំគុំដោយចែកគីរបស់គេចំនួន12ដងអង្គជុំក្រោយជាមួយកីឡាករហនសុផាទីហើយលោកតផលជាអ្នកឯងមើលឲ្យទៀតហើយមានគំរូតាមរបៀបរំរីសុំតែអ្នកគ្រូអាចគំរូបច្ចុប្បន្នផាត់ទៅក្លាប់គុំព្រៃគុណមក200នឹង300យូរលោកស្រីនៅកាសូមសាងគុំផាត់បានឡើងខ្លាំងតំកីឡាករបង្គុលក្រហមនេះព្រះនេះជាពុជាអូនគុំព្រៃតំណាងសូដាសូសៃរីឯកឡាតាអង្គរទីគេមានជំនាន់21ឆ្នាំកំពស់167ចំនួន54គីឡូក្រាមលើទីពីរាប់ប្រគុនបានចំនួន6ដងស្ញាក់ចំនួនកាញ់ទីលោកលោកស្រីកញ្ញាកសោសាកំពង់ឡាក់អោបំពួនវិញមកពីប្រទេសវៀតណាមអូនមានតឆ្លងដែរវិញហាន់ដឺបាយអើយទៅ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 អន្តរជាតិកម្ពុជាវៀតណាមកីឡាករទៅពីស្នាមនៃការប្រកួតស្នាមនេះទៅពីបាទអញ្ចឹងគឺក្រុមព្រៀងព្រៀងព្រៀងប្រកប្រៀបប្រកួតប្រដាល់គុនខ្មែរគូទី3ដែលជាគូអន្តរជាតិទឹកទី1រាវវ៉ាWe'll be right back.
Tuna susah jatuh.